អូភាគ1នោះហើយខ្ញុំឃើញអ្នកនរគ្នាកៀងតែចាំងយីរ៉ានទេណែកុំថាឡើយអ្នកនរគ្នាកៀងចាំងយីរ៉ាននេះខ្ញុំក៏កៀងដែរវាមិនដែរមនុស្សណាចាប់អីមិនទាន់យកស្បែកជើងក្លុបទៅតែម្ដងតែចិត្តដល់នាទីឲ្យគាត់ស្លន់ចាដឹងចាប់អីមិនចាប់ស្បែកជើងក្លុបហើយសំខាន់ដើរទៅក៏តាក់ដើរមកវិញក៏តាក់ទៀតណែមានជាការកៀងខ្លាំងណាស់កុំឲ្យសាំញ៉ាំយូរឥឡូវយើងបន្តភាគ2មកខ្ញុំទាំងអស់គ្នាតទៅពី3នាក់នឹងដើរបង្ហាញមករួចហើយឥឡូវហ្នឹងគឺខាងក្រុមហ៊ុនហៅមកជុំគ្នាដើម្បីលេងហ្គេមថ្មីមួយទៀតរួចហើយមានអ្នកក្រោយនេះចេញមកពីណានេះចេញមកចាប់កអ៊ីហឹងខ្ញុំ ណែចង់និយាយថាគៀកកបានតែហាមបន្លំណាប្រាប់ឲ្យហើយចាមកមើលលក្ខខណ្ឌថ្មីដែលក្រុមហ៊ុនបានដាក់ឲ្យលេងនេះរបៀបថា PD វីដេអូហ្នឹងគឺគេនឹងដាក់បន្ទុកទៅលើខោអាវដែលពួកគាត់បានស្លៀកពាក់ក៏ដូចជាវឹកហាត់ចឹងណាហ្គេមចំទី2នេះគឺពួកគាត់ត្រូវមានប្រធានបទម្នាក់មួយម្នាក់មួយទៅលើហើយអ៊ីហងដកថយមកចាហ៊ានណាបដិសេធភ្លាមភ្លាមហ្មងមើលតែដៃទៅដឹងហើយចាចង់និយាយថាដកដៃខ្លួនឯងយកទៅដាក់ចាំងយីរ៉ាន់តែមិនមើលទង្វើរបស់ចាំងយីរ៉ាន់នេះអ៊ីដៃដាក់បាត់ទៅណាចាំងយីរ៉ាន់ឡោះអាវមានព្រមដាក់សុកចិត្តដាក់ចឹងនេះចម្លែករបស់គេយាយដល់វិញពួកគាត់ចាប់ម្នាក់មួយម្នាក់មួយកដាស់ហ្នឹងមិនដឹងថាមួយមួយត្រូវជួបអីទេនៅពេលវគ្គចុងទី2នេះហ៎អេប្រូហឹងអាជួយបង្ហាញកដាស់ហ្នឹងតិចមើលបានអីគេហ្នឹងណែមិនបានធ្វើមុខចឹងនេះខ្ញុំភ័យណាខ្ញុំនេះគ្រាន់តែបញ្ចូលសលេងមិនបានលេងជំនួសគេផងភ័យដែរកន្លែងនេះអ៊ីហឹងថាជួយគាត់ផងណែខ្ញុំមិនដឹងជួយគាត់មិនទេបើក្រុមហ៊ុនដាក់មកអញ្ចឹងចឹងអីនេះកន្លែងនេះខ្ញុំចាប់អារម្មណ៍ចង់យីរ៉ាន់ចាងាកក្រោយអត់មានបែរមកមុខទេហើយចាប់បានសំណួរអីគេនឹងមិនគាត់ឲ្យខ្ញុំមើលចង់នេះអ៊ីហឹងថាគាត់នឹងយកឈ្នះពួកគាត់មានសាច់ដុំអញ្ចឹងណាគាត់ខ្លាំងនេះរួចបាច់មើលទឹកមុខចង់យីរ៉ាន់នេះចាមានចម្ងល់ពេញខួរក្បាលខ្ញុំតែម្ដងពេលនេះក្តាស់ស្អីគេនឹងបានសំណួរអីគេខ្ញុំអង្គុយសើចតែចង់យីរ៉ាន់មែនតើមើលអាវគាត់ឡើងពី3ជួនហើយសំខាន់អាដៃអាវព្រមដាក់ចូលអាក្នុងមានដៃព្រមដាក់ចូលក្នុងដៃអាវសុកចិត្តពលានចឹងនេះចាសាមុនអ៊ីហឹងប៉ាឈ្នះប៉ុន្តែសានេះគឺជនមីអ្នកប៉ាឈ្នះម្ដងនេះគឺវងតវ៉ាគ្នានេះអីលោកប្រេះប៉ាចាញ់គេអត់សុកចិត្តមែនហ្នឹង ខ្ញុំឈ្នះមុនខ្ញុំចង់លើកអីមុនក៏បានដែរខ្ញុំមានលទ្ធភាពចង់និយាយចឹងណាបងឯងថាមើលបងឯងមានដូចខ្ញុំមែន អូយើងដឹងតែចាញ់គេហើយអូយតែឡើយយើងចាំមើលសិនណាតែយើងចាញ់គេឬមួយក៏ឈ្នះគេអូតែម្ល៉េះនឹងឈ្នះបងហើយតែមិននិយាយទេតែឥឡូវកុំនិយាយច្រើនមកអ៊ីរ៉ានប៉ាជួយបងអាយ៉ាឈ្នះគេស្នាមណាក៏បងជាអ្នកទី2ដែរ ណែចង់និយាយថាខ្លួនឯងជាអ្នកទី1និយាយពីថាឌឺគេអ្នកទី2សាហាវចាំមើលតិចទៀតបើនឹងហាទឹកភ្នែកប៉ុណ្ណាពីណាជាមួយអ៊ីហឹងគេឲ្យដឹងមកភ្លាមភ្លាមតែម្ដងអឺណែគេដើរទៅហើយនឹងអង្គុយម្នាក់ឯងចឹងទៅហើយមិនខំប្រឹងហៅគេនេះអឺមើលទឹកបុកអូកំសត់ខ្លាំងណាស់ចង់និយាយថាគេសងសឹកភ្លាមភ្លាមមិនដែរជុំទី2នេះគឺគណៈកម្មការជាអ្នកបោះឆ្នោតនិងដាក់បន្ទូឲ្យពួកគាត់អញ្ចឹងគឺអាស្រ័យទៅលើក្អាក៏ដូចជាសម្ភារៈដែលពួកគាត់បានរើសអញ្ចឹងណាថ្ងៃមុនហ្នឹងគឺជនមីងជាអ្នកឈ្នះហើយមិនបានឲ្យពីអ្នកនេះចូលមករើមុនចឹងខ្ញុំសង្ស័យតែគេចង់ធ្វើបាបកូនបើខ្ញុំទេនេះ សម្រាប់ចិត្តច្បាស់ថាយកកាបូបមួយនេះតែជួយចង់ជួយសាយបងលឿនលឿនអូយណែលឿនមិនចាប់តាមមកដល់នាទីលើនេះជួយសាយលឿនលឿនមកអូយយកអាហ្នឹងទៅអេមែនទេយកអាហ្នឹងអាហ្នឹងមានកាបូបមានអីអានេះរើរបស់ខ្លួនឯងសិនតែអានេះគួរយកអានេះយកនេះហ៊ីខ្ញុំយកអាអាមួយនេះយកអាមួយនេះអើអឺអាហ្នឹងឯរូបបងហ្នឹងអានេះយកទៅអីវាសមមែនទេហ្នឹងអូយចិត្តដល់មកវិញនេះឥឡូវមែនទេទៀតអើយកអានេះយកអំបោះទៀតហីអានេះគេយក ណាឥឡូវហ្នឹងគឺថាដល់នាទីហើយណែបានមកឈុតរបស់គេដែរម្នាក់មួយម្នាក់មួយមកនេះកូនពៅខ្ញុំនៅក្រៅនេះអត់មានធ្វើអីទេកាន់ផ្លិតធ្វើដូចឯងហ្នឹងអីគេអចកាន់ឆាត់ចុះពីរយរយអ្នកគ្នាហើយកន្លែងនេះកាំងប្រហឹងខ្លាំងណាចាបានកបោបឡើងមកអ៊ុយអាហ្នឹងកបោបស្អីគេអ្នកគ្នាជួយមកខ្ញុំទិញមើលចង់និយាយថាក្រុមហ៊ុនឲ្យពីអ្នកហ្នឹងរើសសម្លៀកបំពាក់ដើម្បីដាក់បន្ទុកឲ្យអញ្ចឹងប៉ុន្តែមានជាការអេរើសសម្លៀកបំពាក់ទៅជួបបន្ទប់ទឹកឬក៏ទៅបោះសម្អាតអូខ្ញុំដឹងឯអ្នកគ្នាតាមពិតសម្លៀកបំពាក់ដែលពីរអ្នកហ្នឹងចូលទៅរើសមិញហ្នឹងគឺថារើសមកឲ្យជន់មីង អញ្ចឹងបានពេលហ្នឹងជំនាញស្រីថារើសឲ្យស្រួលបួលឲ្យគាត់ណារើសឲ្យស្អាតស្អាតមើលនេះស្អាតស្អាតរបស់គេមែនណាមានតាំងពីអំបោះមានតាំងពីអីគេកាបូបសិតសក់អីណានេះនេះឥឡូវហ្នឹងគឺថាដល់វគ្គជំនាញជាមួយនឹងចាងយីរ៉ានត្រូវឲ្យអ៊ីហឹងវិញម្ដងឯចាអញ្ចឹងវីដេអូនេះអ្នកគ្នាចាំមើលភាគតទៀតណាដោយសារតែវានាទីជាងដែរ54នាទីហើយអញ្ចឹងវីដេអូក្រោយអ្នកគ្នាចាំមើលពួកគាត់បង្ហាញម៉ូដក៏ដូចជារើសឲ្យអ៊ីហឹងនឹងចាងយីរ៉ានទៀតណា។